នៅលើកថ្មរបស់ប៉ុណ្ណឹងចោះចោះកយកឈើដាក់នេះលើកមកអូមកទម្រាបបានស្អាតទៀតយកទៅនេះគេយកស្ដីចែកស្នេះទៅដើមដឹងដឹងបងគេនឹងឆ្លាក់យ៉ាងម៉េចបានស្អាតនឹងដូចកន្លងអស់ហ្មងឆ្ងាយណាស់ឡូវកណ្ណាត្រឹមដល់ចុងពើយ5ឡូវ5កូបរៈឡូវនេះយើងអត់ទៅបានមួយពី1ទៅ1ឆ្ងាយហើយមកវិញគេដល់ទៅនោះណាចុះណាចុះចុះទៅនោះវិញបើជិះម៉ូតូឡើងដល់លើយើងដល់ចុះណេះវិញវាធូរធូរជើងណាធូរហេតុតែបើឡើងម៉ូតូវាមិនបានមើលកណ្ណាប៉ុន្តែវិញយើងបានមើលយើងទៅដល់ចុះចុះនោះលើតបានកណ្ណានេះប៉ាត់សេបសាប្រាំសាគឺដាក់ណានោះណាកណ្ណាអូនេះយកនេះមករៀបតានេះថ្មរបស់វាបងអេមថាកណ្ណារវាងលឿនធម្មជាតិដើមៗលឿនមួយមកពីឆ្នាំរបស់ព្រះវិហារអាយ៉ាអាយ៉ាប្រាសាទព្រះវិហារថានេះនៅព្រះវិហារខ្លះមិនដឹងឃើញហើយនៅមានហើយតែឃើញតែបាត់ផ្សេងហ្នឹងណាកណ្ណាយ៉ាងនោះអោនោះវិបិននោះនោះវិញហ្នឹងដល់ដែរបងអូអេចូលតាមអ
កណាជឿនលុងទៅអុយមិនដឹងអត់ដឹងរឿងទេហើយដាពីទៀតក្នុងអសេបមានតែផ្សាយអត់ដាច់ទេកណាដោះសិជើងឈឺជើងនោះប៉ះកលែងដំបៅនេះបានម៉ាត់បានមួយហ្នឹងទៅបានមួយអឺនៅ4នេះនោះនេះតាំតាំប្រាសាទដូនតាអស់ចាក្រៃអឺចាំមើលថាវាមានស្អីអមឡានអីថាស៊ីដែរស៊ីដែរណាអ
សត្វព្រៃវិហារតរួចតរួចអាណារួចហើយសបាអូលឹងលឹងបានប្រមាណចង់ដេកលរុយអាយុយចាំដូនតាយើងពីដើមលើកសត្វថ្មមកឬមិនទៅណាកើតឡើងមកនេះលើកចង់រួយផងជឿជឿដែរ